ក្រុមប្រឹកបੰការរបស់លោកដូណាតរ៉ាំគឺលោកដូណាតរ៉ាំចេអូបានធ្វើតេស្តវិជ្ជមានកូវីដ -19 កាលពីដើមសប្តាហ៍នេះនឹងកំពុងស្ថិតនៅក្នុងការព្យាបាលដាច់ដោយឡែកនេះបាទតាមការបញ្ជាក់ពីអ្នកនាំពាក្យរបស់លោកដូណាតរ៉ាំចេអូដែលត្រូវបានដកស្រង់ដោយទីភ្នាក់ងារសារព័ត៌មាន Reuters នាព្រឹកថ្ងៃសៅរ៍ទី21ខែវិច្ឆិកាឆ្នាំ2020បើតាមការអះអាងពីអ្នកនាំពាក្យក្រុមប្រឹកលោកដូណាតរ៉ាំខាងលើនេះលោកដូណាតរ៉ាំចេអូមិនមានចេញរោគសញ្ញាអ្វីឡើយដែលមាននៅក្នុងថាអាការៈរបស់លោក ស្ថិតនៅក្នុងកម្រិតស្រាប់បំណោះលោកដូណាល់ត្រាំចេអូគឺជាសមាជិកក្រុមសាស្ត្រត្រាំចុងក្រៃហើយដែលបានឆ្លងជំងឺ Covid-19 បន្ទាប់ពីលោកដូណាល់ត្រាំលោកស្រីមេឡានីត្រាំនិងកូនប្រុសពៅរបស់អ្នកទាំងពីរឈ្មោះថាបារ៉ុនក៏បានကြែកផងដែរថាក្រៅតែពីលោកដូណាល់ត្រាំចេអូកូនប្រុសរបស់មេធាវីផ្ទាល់ខ្លួនលោកដូណាល់ត្រាំគឺលោករ៉ូឌីជូលីអានីក៏បានឆ្លងនឹងជំងឺ Covid-19 ផងដែរនៅថ្ងៃសប្តាហ៍នេះពេលវេលានៅក្រុងវ៉ាស៊ីនតោន